ូចិត្តហើយអ្នកណាអាចជួយដកបានស្នេហ៍ក៏រៀនតែមិនបានទៀងខ្លួនជឿថ្ងៃនេះអូនមកបង្ហាញឲ្យលឺគេមានលោកជឿហើយក៏ជឿមិនបានស្នេហ៍